ថ្ងៃនេះគឺមកថតជាវីដេអូញ៉ាំកាហ្វេឲ្យអ្នកទាំងអស់គ្នាមើលមិនមែនញ៉ាំកាហ្វេធម្មតាហើយថតឲ្យអ្នកទាំងអស់គ្នាមើលទេណាគឺកាហ្វេនេះគឺស្រកគីឡូតែម្ដងហើយតម្លៃវិញក៏សមរម្យដែរអ្នកទាំងអស់គ្នាអត់ថ្លៃទេហើយណាមួយទៀតគឺស្រកមែនតែនហ្មងហើយដុតជាតិខ្លាញ់យើងក្បាលពោះយើងក៏វាស្រកជាងមុនដែរហើយមើលវីដេអូនេះក៏ខ្ញុំមើលតែខ្លួនឯងរៀងប្លែកជាងមុនដែរពីមុនវិញគឺខ្ជិលនិយាយមុនឯងមើលរូបភាពបានគឺក្បាលពោះវិញឡើងកង់អញ្ចឹងតែម្ដងពីមុន70គីឡូឥឡូវនេះសល់ត្រឹមតែ64គីឡូស្រកសាហាវមែនតែនតែម្ដងមានអារម្មណ៍ថាវ៉ាវហ្មងអត់ដឹកស្មានតែខ្លួនឯងបានស្រកដល់ប៉ុណ្ណឹងឯងហើយវាថាទៅកម្មវិធីកន្លែងណាក៏ខ្ញុំអត់ទៅមានអត់ចង់ទៅដែរព្រោះពេលស្លៀកខោអាវទៅវាអត់មានភាពជឿជាក់ទេគឺឃើញដូចត្បាល់កិនម្សៅមិនគឺអញ្ចឹងគឺអត់ចង់ទៅទេហើយខ្មាស់គេនិយាយរួមបាត់បង់ភាពជឿជាក់លើខ្លួនឯងតែម្ដងហើយដល់ពេលឥឡូវនេះគឺខ្ញុំសប្បាយចិត្តពេលញ៉ាំកាហ្វេនឹងស្រកអ្នកនរគ្នាហើយអ្នកដែលធ្លាប់ញ៉ាំថ្នាំសម្រកហើយស្រកមិនស្រកហើយវាស្រកពេលដែលយើងញ៉ាំពេលដែលយើងឈប់ញ៉ាំគឺវាឡើងគុណនឹង2អញ្ចឹងហើយគឺអាចសាកមកញ៉ាំកាហ្វេនេះបានខ្ញុំតម្លាក់កញ្ចប់នៅក្រោម comment ឲ្យអ្នកនរគ្នាទៅទិញនៅតាមផ្សារទៅតាមផ្សារក៏មានលក់ដែរខ្លីផ្សារខ្លះក៏អត់មានទេមកទៅហើយខ្លីផ្សារខ្លះក៏មានទៅអាចសាកទៅទិញបានតម្លៃសមរម្យទេអ្នកនរគ្នាអាចមើលរូបភាពខ្ញុំនៅចុងវីដេអូនេះបានគឺឡើងអញ្ចឹងដូចអ្នកតងន់អញ្ចឹងហ្មងបាត់ភាពជឿជាក់អស់ហ្មង។